ទង្វើទាំង3យ៉ាងរបស់ប្តីបញ្ជាក់ថាប្តីរបស់អ្នកកំពុងតែមានអ្នកថ្មីក្បត់ចិត្តអ្នកហើយចូលប្រយ័ត្នបន្តិចទៅទង្វើមួយចំនួនបានស្ដែងចេញមកឲ្យដឹងច្បាស់ៗថាដៃគូរបស់អ្នកកំពុងតែលួចលាក់មានថ្មីក្បត់ចិត្តអ្នកហើយតួយ៉ាងដូចជាទង្វើប្លែកៗទាំង3នេះស្រីៗគួរតែប្រយ័ត្នតាមដានសង្កេតមើលព្រោះវាអាចជាទង្វើក្បត់របស់គាត់កុំឲ្យគេលួចលាក់តាក់ទងអ្នកផ្សេងក្រោយខ្នងអ្នកអីទី1អារម្មណ៍ប្រែប្រួលខុសប្រក្រតីក្នុងនាមជាស្ត្រីវាមិនពិបាកក្នុងការទទួលស្គាល់ការប្រែប្រួលខុសប្រក្រតីនៃនិស័យប្តីនាងនោះឡើយបរោះឆាប់ខឹងរិះគន់ប្រពន្ធកាន់តែខ្លាំងហើយថែមទាំងប្រៀបធៀបប្រពន្ធខ្លួនជាមួយប្រពន្ធអ្នកដទៃជាសញ្ញាបង្ហាញថាប្តីចាប់ផ្ដើមធុញទ្រាន់នឹងប្រពន្ធហើយភ្លាមៗប្តីស្រាប់តែផ្លាស់ប្ដូរពីបាងចំហទៅជាបិទបាំងមិនសូវស្រួលក្នុងការចែករំលែកជាមួយអ្នកអំពីការងាររបស់ពួកគេឬអំពីមនុស្សដែលពួកគេបានជួបប្រសិនបើសំណួរដែលអ្នកសួរត្រូវបានឆ្លើយតែមួយម៉ាត់មួយម៉ាត់វាបង្ហាញថាពួកគេមិនយកចិត្តទុកដាក់ចំពោះអ្នកដែលជាសញ្ញាបង្ហាញថាគាត់កំពុងមានទំនាក់ទំនងស្នេហាខាងក្រៅទី2ភាពសុខដុមរមនារវាងអ្នកទាំងពីរកាន់តែយ៉ាប់យ៉ឺនអ្នកទាំងពីរប្រកាសជាផ្លាស់ប្ដូរការផ្លាស់ប្ដូរភ្លាមៗនៃការរួមដំណេកដោយមិនពិភាក្សាអ្វីមួយជាមួយអ្នកក៏ជាសញ្ញាគួរឲ្យសង្ស័យផងដែរទោះបីជាអ្នកទាំងពីរនៅតែគេងជាមួយគ្នាទៀងទាត់ក៏ដោយស្ត្រីអាចមានអារម្មណ៍ប្រែប្រួលនឹងភាពស្ងប់ស្ងាត់ប្តីរបស់នាងទំនាក់ទំនងរវាងស្វាមីនិងភរិយាកាន់តែឃ្លាតឆ្ងាយពីគ្នាអារម្មណ៍នៃភាពស្និទ្ធស្នាលខាងផ្លូវចិត្តនិងផ្លូវកាយរវាងប្តីប្រពន្ធក៏លែងមានទៀតដែរទី3លាក់អាកំបាំងជាមួយប្រពន្ធពេលបរោះចាប់ផ្ដើមក្បត់ដៃគូគេច្រើនតែលែងចង់ចែករំលែកនិងយល់ចិត្តប្រពន្ធដូចមុនទៀតហើយប៉ុន្តែនឹងរកវិធីលាក់បាំងជាច្រើនក៏បានលាក់បាំងរួមទាំងការទំនាក់ទំនងនិងការសន្ទនាផ្សេងផ្សេងជាមួយអ្នកផ្សេងបរោះមានទំនោរចង់បង្អួតស្រីដតីកាន់តែច្រើនជំនួសឲ្យការចែករំលែកការងារជីវិតនិងរបស់របរប្រចាំថ្ងៃជាមួយប្រពន្ធបរោះដែលក្បត់ប្រពន្ធនឹងនិយាយកាន់តែច្រើនអំពីបញ្ហារបស់ពួកគេជាមួយជនទី3ចែករំលែកវីដេអូនេះឲ្យបានច្រើនបើសិនជាបងប្អូនយល់ឃើញថាវាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់ជួបគ្នានៅវីដេអូក្រោយទៀត